សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកប្រធានបទពីវិធីសាស្ត្រគ្រប់គ្រងអតិជនមកបកស្រាយចានសង្ខេបជូនបងប្អូនបងប្អូនអាចដឹងខ្លះហើយកន្លងមកបងប្អូនក៏ចេះដោះស្រាយហើយអំពីបញ្ហាជាមួយអតិជនគាត់មាន feedback មានបញ្ហាជាមួយយើងក្នុងការទិញទំនិញក្នុងការទិញសេវាកម្មប្រើប្រាស់សេវាកម្មរបស់យើងអញ្ចឹងទៅតែមានបញ្ហាចេះចោះអញ្ចឹងយើងត្រូវគ្រប់គ្រងអតិជនពេលអតិជនទិញហើយគាត់ទៅលំនៅឋានគាត់វិញគាត់ទិញហើយតើយើងគ្រប់គ្រងគាត់ដោយរបៀបណាអញ្ចឹងធម្មតាគាត់ទិញទំនិញពីយើងទៅហើយបើជាធម្មតានៅក្នុងក្រុមហ៊ុនដែលមានស្តង់ដាឬក៏ក្រុមហ៊ុនគេដែលមានគោលការណ៍គ្រប់គ្រងធនធានត្រឹមត្រូវគេមានផែនការត្រឹមត្រូវគេត្រូវបានគ្រប់គ្រងអតិថិជនអត់ដែរបាត់តាទេថ្ងៃហ្នឹងគាត់មកទិញថ្ងៃក្រោយគាត់មកទិញយើងរហូតមកប្រើប្រាស់នៅសេវាកម្មឬក៏ផលិតឬក៏ទំនិញយើងរហូតអនុឯកទេសាមិនមែនមកប្រើប្រាស់ហ្នឹងមិនមែនដោយសារតែទំនិញយើងវាល្អពេកទេដោយសារការគ្រប់គ្រងអតិជនរបស់យើងនឹងបានល្អវិធីសាស្ត្រវាមានច្រើនហើយជីទូទៅដូចខ្ញុំធ្វើការកន្លងមកហេតុអីបានអតិជនតែខ្ចីលឿនខ្ញុំហើយគាត់ត្រូវតែខ្ចីទៀតគាត់មិនព្រមទៅណាសោះហើយគាត់មិនអាចទៅណាបានទៅបីចង់ទៅក៏ទៅអត់រួចតែសំខាន់អាចចង់ទៅទៅអត់រួចទៀតរឿងនេះខ្ញុំធ្វើបានជោគជ័យគឺគាត់នៅជាមួយខ្ញុំរហូតមិនងាយនឹងចាក់ចេញចាក់ចេញទោះតែជាប្រភេទអតិជនដែលយើងមិនអាចទទួលបានប្រយោជន៍ពីគាត់សោះមានន័យថាគាត់ជាអតិថិជនដែលយ៉ាប់បំផុតហើយនិយាយលេងចេញហ្មងប្រយោជន៍គាត់បានហើយមានបញ្ហាអញ្ចឹងទៅយើងក៏មិនអាចទទួលយកគាត់បានដែរជាប្រភេទអតិថិជនបែបនោះយើងអាចទទួលយកគាត់បានទេប៉ុន្តែអតិថិជនកន្លងមកយើងមិនដែរបានចេញឲ្យគាត់ចេញទៅណាឆ្ងាយគឺគាត់ប្រើនៅទំនិញនឹងសេវាកម្មយើងរហូតខ្ចីហើយខ្ចីទៀតខ្ចីហើយខ្ចីទៀតខ្ចីហើយខ្ចីទៀតវាមានវិធីសាស្ត្រដែលល្អល្អច្រើនអញ្ចឹងបើបងប្អូនចង់ដឹងនៅវិធីសាស្ត្រដ៏លម្អិតនេះបងប្អូនអាចចូលទៅ website របស់ខ្ញុំបានឬក៏ស្ដាប់ YouTube របស់ខ្ញុំឈ្មោះហូឆៃហួរជាភាសាខ្មែរនិង website របស់ខ្ញុំឈ្មោះ www.market169.com បងប្អូនទៅចុចឈ្មោះរបស់ខ្ញុំទៅឈ្មោះហូឆៃហួរនៅលើ category មួយនៅលើអារូបផ្ទាំងមួយមានឈ្មោះខ្ញុំមួយពីក្រៅនោះវាជាផលិតផលរបស់គេចាំបងប្អូនចុចទៅបងប្អូននឹងឃើញមានវីដេអូនឹងឃើញមានឯកសារសម្រាប់បងប្អូនទាញយកទៅមើលបានអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងចូលទៅទស្សនានៅក្នុង website របស់ខ្ញុំ Market 169ជា website ដែលអាចជួយបងប្អូនបានច្រើនទាំងការរកស៊ីទាំងដំណោះស្រាយទាំងការគិតនិងប្រឹក្សាយោបល់ផ្សេងផ្សេងអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងចូលទៅមើលហើយនឹងជួយគ្រប់គ្រងនៅសមិទ្ធផលរបស់ខ្ញុំដែលខ្ញុំព្យាយាមនឹងចែករំលែកនៅដំណោះស្រាយនេះផលលំបាកដល់បងប្អូនទាំងអស់គ្នាខ្ញុំនឹងរកវិធីសាស្ត្រដោះស្រាយផលលំបាកបងប្អូនទាំងអស់គ្នាតាមរយៈ website របស់ខ្ញុំ Market 169បាទសូមអរគុណសូមជម្រាបលា